ហេតុអីបានព្រះអង្គត្រាស់ពយល់ទៅនឹងទីមួយដើម្បីបញ្ជាក់ថាចិត្តទោសៈនឹងកើតរឿយរឿយអទោសៈនឹងវាកើតរឿយរឿយអញ្ចឹងបានណាទោសੰវាចិត្តតាំងទោសੰទោសៈចិត្តតន់ទៅជានេតិបជានេតិផែតដឹងច្បាស់ចិត្តប្រកបដោយទោសៈក៏ដឹងច្បាស់ថាចិត្តប្រកបដោយទោសៈអញ្ចឹងដែលត្រូវពិចារណាដឹងហ្នឹងដឹងពេលណាគឺដឹងពេលកំពុងខឹងហ្នឹងហ្នឹងហើយអញ្ចឹងបើចិត្តអស់ខឹងលែងមានធម៌នឹងពិចារណាបានមែនថាតែចេះធម៌ទៅទោសៈឈប់កើតមែនទេវានៅតែកើតវានៅតែកើតបានយើងតាមដឹងវារហូតហ្នឹងរបៀបដូចមានបលិសអស់ចោលហ្មងតែមានបលិសវានៅមានចោលក៏ប៉ុន្តែបលិសនឹងតាមចាប់ចោលអ្ហ្មងបានបលិសតាមចាប់ចោលថាមកវាមានចោលមិនមានបលិសអស់ចោលទេអត់ទេយល់ទេហ្នឹងហើយគុំទៅគុំទៅថាអីមិនក៏ចោលច្រើនមកទេថាធ្វើបលិសគឺត្រូវតែដឹងថាមានចោលអញ្ចឹងហើយបើយើងមិនចូលចិត្តចោលគុំធ្វើបលិសហ្នឹងអញ្ចឹងមិនមែនថារៀនធូរយូរហើយដឹងដែរថាទោសៈនឹងវាមិនល្អតែតែវានៅតែមានថាវាមានចោះព្រោះធម៌ទាំងឡាយកើតពីហេតុពីព្រោះអីទោសៈវាកើតឡើងដោយសារអីអឺទី1អ្នកដែលទោសៈច្រើននឹងវាមានអធ្យាស្រ័យពីបដិសន្ធិមកផងបដិសន្ធិមានពីរលក្ខណៈមនុស្សយើងខ្លះបដិសន្ធិដោយបេខាខ្លះបដិសន្ធិដោយផ្សំមនោអ្នកដែលបដិសន្ធិដោយឧបេខាមិនសូវឆាប់ខឹងទេហើយបើខឹងក៏ងាយបាត់ដែរអញ្ចឹងហ្នឹងងុំងុំមឹះមឹះប៉ុន្តែគុំហីងាយហើយដល់មនុស្សបដិសន្ធិដោយសោមនស្សឆាប់ខឹងឆាប់យំឆាប់សោចឆាប់ឆេះឆាប់បាត់ហ្នឹងតែអត់គុំខ្លាំងទេអាហ្នឹងជាធម្មជាតិពីកំណើតមកប៉ុន្តែអាស្រ័យលើបច្ចុប្បន្ននឹងទៀតខឹងវាមិនចេះតែកើតទេវាមានបច្ច័យរបស់វាទើបកើតឡើងអញ្ចឹងបានព្រះអង្គត្រាស់សម្ដែងគ្លីថាធោទាំងឡាយកើតពីហេតុអញ្ចឹងនៅពេលដែលវាចិត្តខឹងកើតឡើងមិនមែនជួបរឿងល្អវាខឹងទេវាទាល់តែជួបរឿងដែលមិនពេញចិត្តអញ្ចឹងបានពាក្យបាលីថាអនិច្ចារមណសមាយោគោអនិច្ចារមណសមាយោគោនឹងគឺជួបនៅរឿងដែលយើងអត់ពេញចិត្តអានឹងជាបច្ច័យមួយគៀឲ្យវាកើតឡើងមួយទៀតដោយសារគណៈពេលហ្នឹងវាប្រកបដោយអយោនិសោមនសិការៈយើងអត់បានគិតដោយប្រាជ្ញាទេពេលហ្នឹងគឺយើងវាភ្លេចខ្លួនភ្លេចខ្លួនបដោយឈប់ទៅហ្មងណាបើពេលហ្នឹងគណៈហ្នឹងវាមានយោនិសោមនសិការៈទោះបីរឿងអត់ល្អក៏វាអត់ខឹងដែរក៏ប៉ុន្តែដោយសារអយោនិសោមនសិការៈហ្នឹងវាអត់កើតហ្នឹងហើយអញ្ចឹងបានវាមានក្បួនផ្សេងទៀតដើម្បីរងាប់នៅទោសៈហ្នឹងមានក្បួនច្រើនក៏ប៉ុន្តែនេះជាក្បួនសកលមួយដែលគ្រប់ចរិតទាំងអស់អាចពិចារណាបានរៀនមើលទីមួយយើងរៀនឲ្យដឹងដំណើររបស់ទោសៈអូទោសៈវាកើតឡើងមានលក្ខណៈម៉េចមានលក្ខណៈដុតចិត្តធ្វើឲ្យចិត្តហ្នឹងអស់សេចក្តីសុខនៅពេលដែលវាកើតឡើងអញ្ចឹងបាននៅក្នុងកិច្ចរបស់វាហ្នឹងគឺនិស្សយតិហនៈរក្សោទោសៈនឹងវាមានទូនាទីដុតទីអាស្រ័យរបស់វាទីអាស្រ័យរបស់ទោសៈគឺចិត្តណាខណៈពេលខឹងមិនមែនដុតគេទេដុតចិត្តខ្លួនឯង
និสัยតិហណៈរៈសោមានលក្ខណៈដុតកម្ដៅនៅទីអាស្រ័យរបស់វាអញ្ចឹងនៅពេលដែលយើងខឹងពេលយើងអន់ចិត្តក្តោយពេលខឹងក្តោយសួរថាតិចអីក្នុងនោះអត់ទេញ័រដល់រាងកាយទៀតក៏មានដែរញ័រមាត់ញ័រកអាត្មាពេលខឹងជួនកាលនេះវាទូអីឈឹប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 តាមមុខតាមមាត់អញ្ចឹងហើយយាយមាត់នេះនិយាយញាក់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 អញ្ចឹងមែនទេអញ្ចឹងនោះត្រូវហើយត្រូវហើយវាមិនមែនដុតត្រឹមតែចិត្តទេវាដុតទាំងទីដែលចិត្តអាស្រ័យគឺរាងកាយរបស់យើងឲ្យយើងក្តៅផ្ទុះចេញជាពាក្យសម្ដីមកខ្លាំងខ្លាំងទៅទៀតអញ្ចឹងត្រូវពិចារណាឲ្យឃើញលក្ខណៈរបស់វាហើយនៅពេលណាចិត្តដែលមិនតន់កទោសៈកើតឡើងក៏ដឹងថាអូចិត្តពេលនេះអត់មានតោសៈទេដល់ពេលណាបច្ច័យវាដល់ភពស្រាប់តោសៈកើតដឹងទៀតអូពេលនេះតោសៈកើតឡើងហើយមិនបាច់ទប់វាទេពុទ្ធអត់បរិញ្ញឲ្យយើងទប់ទេពុទ្ធោតកាត់ពីបច្ច័យមានន័យថាយើងទប់អត់បានយើងជាចង់ទប់ដល់ហើយកាន់តែធុញទៀតអូយខ្ញុំមិនចង់ខឹងសោះប៉ុន្តែវាចេះតែមកវាកាត់អាធុញមួយទៀតអាខឹងដបលខឹងអាហ្នឹងឃើញទេទី1អាចិតហ្នឹងវាខឹងអូតូម៉ាទិកលីចំពោះរឿងដែលវាកើតឡើងហ្នឹងហើយមួយទៀតយើងអន់ចិត្តចំពោះខ្លួនយើងថាម៉េចបានអញទប់វាអត់បានអាហ្នឹងវាបងប្អូនវាឯងកិលេសហើយនឹងកិលេសយកទៅទប់គ្នាក៏ពូនកាន់ទៅឲ្យប្រាកដចិត្តនឹង double trouble ក៏ប៉ុន្តែដល់តាមមេគាព្រះអង្គវិញព្រះអង្គឲ្យពធូ let it go មិនទៅវាខឹងហើយខឹងទៅក៏ប៉ុន្តែមិនបណ្ដោយឲ្យវាទៅតាមចិត្តវាទេពាក្យថាមិនបណ្ដោយមិនមែនទៅយើងទប់ឲ្យយើងតាមដានវាថាអូអានេះតោសៈតានៅពេលហ្នឹងយើង disconnect ជាមួយនឹងអារម្មណ៍ហើយពីព្រោះអីនៅពេលដែលយើងខឹងយើងជាប់ជាមួយនឹងអារម្មណ៍ខាងក្រៅឧទាហរណ៍ថាកូនធ្វើអីមិនសមអញ្ចឹងចិត្តយើងពេលហ្នឹងដូតទៅជាមួយនឹងអំពើរបស់កូនណាវាមិនសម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 ចិត្តយើងហើយនឹងអំពើរបស់គេហ្នឹងវាជាប់គ្នាមួយហ្នឹងប៉ុន្តែដល់យើងដកគ្រាមកគិតតាមដានចិត្តវិញវាដាច់ពីអានោះវាដាច់តំណែងគ្នាពីអារឿងដែលយើងឲ្យយើងខឹងហ្នឹងវាមកមើលចិត្តវិញអញ្ចឹងទៅដល់អញ្ចឹងទៅអាចិត្តខឹងហ្នឹងវាស្រកស្រន់អន់ទៅតាមតណ្ហារបស់វាតិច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 ពីព្រោះអីយើងដូទិសដៅរបស់វាយើងមកតាមដានចិត្តវិញបាច់ទប់ឯងខណៈឲ្យមើលឲ្យឃើញថាអូតោសៈកើតអាត្មាឧទាហរណ៍ថាឥឡូវនៅក្នុងហាងហ្នឹងគេដាក់កាមេរ៉ាសុវត្ថិភាពហើយមានប៉ូលីសឈរយាមទៀតមនុស្សអាក្រក់នៅល្អមកយើងអត់ដឹងឯងប៉ុន្តែមនុស្សដែលមានគំនិតអាក្រក់មកកាលណាឃើញកាមេរ៉ាផងឃើញប៉ូលីសកាន់ដបងផងអីផងវាមិនសូវហ៊ានទេមែនទេយើងមិនបាច់វាយមិនបាច់អីប៉ុន្តែឃើញប៉ូលីសច្រងច្រាំងនៅហ្នឹងហ៊ានទេគិលេសដូចគ្នាកាលណាសតិកើតាមមើលវារហូតវាទៅណាទៅទៅវាដើរទៅណាទៅទៅវាអត់ហ៊ានធ្វើអីរកគ្រួនរំខាននេះចិត្តយើងដូចគ្នាអញ្ចឹងមកវាយើងភ្លេចតាមដានវាហើយដល់ហើយយើងគិតតែរឿងអ្នកដតីគិតតែរឿងខាងក្រៅគិតតែរឿងស្អីមិនវាຕົកប្រមល់ពេញហ្នឹងទៅវាភ្លេចអាហ្នឹងអញ្ចឹងមិនយកមិញញោមម្នាក់គាត់សួររឿងមេមេហ្នឹងម៉េចតែយើងរងថ្ងៃវាភ្លេចមេយើងគិតតែមាខាងក្រៅប៉ិនធាតពិតមាក្នុងខ្លួនយើងទាំងអស់មារៈប្រែថាសម្លាប់យោន័យមានន័យថារំខានហ្នឹងមាទាំងអស់មាន5យ៉ាងនេះដែរលើ5ទី1គឺខន្ធៈមាគឺរូបវេទនាសញ្ញាសង្ខារវិញ្ញាណហ្នឹងតួរូបកាយតួជីវិតរបស់យើងជាមាណាអាហ្នឹងជាមាណាខ្លួនយើងហ្នឹងជាមាដូចញោមតូចមិញហ្នឹងថាំងទៅវិញគ្រាន់ដល់ពេលយប់ព្រឹកឡើងទៅធ្វើការភ្លាមដោយសារអីខណ្ឌហ្នឹងវាប្រើឲ្យយើងធ្វើបើអត់មានអាហ្នឹងចាំបាច់ធ្វើការឬអីមែនអត់
ហ្នឹងហើយនឹងជាមេមួយត្រូវណាស់នឹងទំនុកបំរុងវាតិចពេកមិនបានក្តៅពេកមិនបានហូបអីមិនស្រួលមិនកើតឃើញទេដែលឈ្មោះថាជាមេវានាំមកនៅភារៈហតខណ្ឌភារៈត្រូវទំនុកបំរុងវាជានិច្ចកាលហ្នឹងហើយនឹងមេមួយមេមួយទៀតហៅថាអភិសង្ខារមេគឺអំពើកម្មទាំងកុសលទាំងអកុសលនឹងវាក៏ពូនទៅជាធម្មជាតិដែលនាំឲ្យវិបាកកើតឡើងឲ្យយើងសោយផលយ៉ាងនេះសោយផលយ៉ាងនោះហើយឬក៏ឲ្យបដិសន្ធិទៀតស្លាប់ទៀតឈឺទៀតអាហ្នឹងហៅថាមេដែរកម្មហ្នឹងសង្ខារហ្នឹងមួយទៀតកិលេសហ្នឹងឯតោសៈតិសុហ្មងហ្នឹងតួកិលេសតួលោភៈតោសៈអ៊ីសាអចណែនគេមានតែសុខអីខ្លួនហ្នឹងហ្នឹងហើយអានោះរំខានចិត្តយើងដែរកិលេសហ្នឹងគ្រឿងសៅមងរបស់ចិត្តឬគ្រឿងរំខានចិត្តហ្នឹងហើយហើយអាកិលេសគ្រឿងសៅមងហ្នឹងកុំថាអ្នកមានអ្នកក្រអីរំខានដូចគ្នាអ្នកក្រទៅរឿងអ្នកក្រទៅអ្នកមានទៅរឿងអ្នកមានទៅអ្នកស្រុកខ្មែរទៅរឿងអ្នកស្រុកខ្មែរទៅអ្នកអូស្ត្រាលីទៅរឿងអ្នកអូស្ត្រាលីទៅណែនទៅណាអស់ទៅហ្នឹងទៅណាអស់ខ្វល់អាត្មាពីក្មេងស្មាមកនៅអូស្ត្រាលីលែងខ្វល់มันខ្វល់ហ្មិចដេកយូរតន្តិចអស់អីបងភ្លើងបងទឹកឡើយមែនទេហ្នឹងហើយហើយមួយទៀតមកជុំមាសេចក្តីស្លាប់យើងគិតហ្មិចក៏រត់រួយខ្សឹកឃើញសើខាងក្នុងហ្នឹងអស់បួនមួយទៀតគឺទេវបុត្រមាហើយយើងឡោះថ្ងៃនេះអត់មានទេវបុត្រមាទេប៉ុន្តែអ្នកតន្តិចដែលរំខានយើងហ្នឹងអាចជំនួសអាហ្នឹងហ្នឹងហើយអញ្ចឹងអ្នកដែលរំខានយើងដល់ច្រើនគឺខាងក្នុងនេះឯងអ្នកដតីរំខានម្ដងទេមែនទេអញ្ចឹងមែនទេរាល់ថ្ងៃស្អីរំខានយើងរហូតគឺអាក្នុងនេះឯងរំខានយើងជួនកាលគេថាឲ្យយើងតែម្ដងទេប៉ុន្តែអេកូក្នុងក្បាលយើងហ្នឹងរំខានយើងរហូតនឹងឮងឹងងឹងងឹងគេចេតែមួយម៉ាត់ទៅឧទាហរណ៍មីចុងរៃហើយដល់អាកិលេសក្នុងចិត្តយើងហ្នឹងវារំលឹកឡើងវិញមីចុងរៃមីចុងរៃមីចុងរៃធ្វើយើងដេកអត់លក់ហើយគេចេះតែមួយម៉ាត់ហើយអ្នកចេះគេដេកលក់បានហើយណាហើយដល់យើងយកអាពាកគេមកគិតអានេះចេះអញមិនសមសោះអីចេះឯនេះក្តៅដេកអត់លក់ហើយគេចេះតែម្ដងគេទៅបាត់ហើយឬកាគេដេកបាត់ហើយគេភ្លេចបាត់ហើយហើយយើងនេះនៅ review ឡើងវិញឡើងដដែលដដែលដដែលរំខានចិត្តខ្លួនឯងហ្នឹងហើយនេះនេះកន្លែងនេះសតបឋានសូត្រល្អដែលអ្នកកករោះបានទទួលធัวនឹងជាដើមមានច្រើនទៀតប៉ុន្តែនឹងផ្នែកមួយនៃចិត្តដែលយើងពិបាកទុកបើផ្នែកលោភៈកណ្ដដាក់ពាក្យថាលោភៀងវាចិត្តតាំងលោភៈចិត្តតនវិជានតៈចឹងទៅចិត្តប្រកបដោយលោភៈឬក៏រាគៈរាគៀងវាចិត្តតាំងទៅហើយបើមោហៈវាចិត្តតាំងដូរតន្តិចចឹងទៅហ្នឹងហើយដល់តែចិត្តវាអត់មានអាហ្នឹងដាក់ថាវិតតោសੰងនឹងវិតតោសੰងវាចិត្តតាំងវិតតោសៈចិត្តតនវិជានតៈចិត្តដែលវាប្រះចៈតោសៈក៏ដឹងច្បាស់ថាចិត្តប្រះចៈតោសៈអញ្ចឹងពេលអាតោសៈវាស្ងប់ទៅវិញនឹងចិត្តកើតទៀតមិនមែនអត់ទេប៉ុន្តែមិនមែនយើងទៀតជាចិត្តទេប៉ុន្តែចិត្តពេលហ្នឹងវាអត់មានតោសៈអពេលនេះចិត្តប្រះចៈតោសៈក៏អត់មានទៅត្រេកអអត់មានទៅអអីអស់តោសៈនឹងដែរគ្រាន់ដឹងថាអោចិត្តនឹងវាស្ងប់ពេលហ្នឹងដោយសារតែអស់មានតោសៈតែប៉ុណ្្នឹងឯងតែបើយើងអត់ចារណាចឹងទេជួនកាលពុលខ្លួនឯងអូខ្ញុំងាយខឹងឯងប៉ុណ្្នឹងអីពុលខ្លួនឯងទៀតខ្ញុំមិនចេះប្រកាន់អីទេហ្នឹងឯងអាហ្នឹងមាននេះ
លោភៈជាប់មួយមានអ្នកនឹងថាខ្ញុំនឹងគ្រាន់បើធ្វើប៉ុណ្ណឹងអីខ្ញុំងាយអង្គើយខ្ញុំវាមានខ្ញុំអីដោយសារទោសៈអត់កើតតែទោសៈកើតងើដូចគ្នានឹងអញ្ចឹងអឺវិធីសាស្ត្ររបស់ព្រះសម្មាសម្ពុទ្ធនឹងអត់មានវិធីទប់ទេតែមានវិធីតែព្យាយាមដឹងដែលហៅថាភាវនានោះទានសិលភាវនាអញ្ចឹងភាវនានឹងប្រែទៅចម្រើនចម្រើនអីគឺចម្រើនបញ្ញាចម្រើនសតិឬក៏បញ្ញាអញ្ចឹងណាកាលណាសតិកាន់តែកើតឡើងការយល់ដឹងកាន់តែកើតឡើងអា depression នៅក្នុងចិត្តរបស់យើងកាន់តែថយចុះពីព្រោះកាលណាកាន់តែយល់ freedom កើតឡើងសេរីភាពនៃចិត្តនឹងកើតឡើងនឹងវាអត់ចម្លែកអីទេអញ្ចឹងបានអាត្មាលើកជាគោលថ្ងៃនេះគឺអឺនេះចង់និយាយរឿងហ្នឹងពាក់ព័ន្ធគ្នាដែរប្រវត្តិរឿងហ្នឹងថ្មនិយាយញឹកហើយរឿងនាងនាគកមេនវិកាកូនស្រីរបស់ស្ដេចនាគនាគហ្នឹងមានប្រវត្តិអាយុវែងអាយុហ្នឹងអាយុរាប់លានឆ្នាំនាគហ្នឹងហើយដោយសារការពីសម័យពុទ្ធសម័យមុនហ្នឹងការពុទ្ធកសបៈភិក្ខុហ្នឹងបួសហើយត្រូវអាបត្តិហ្នឹងហើយហើយដល់ត្រូវអាបត្តិទៅមិនបានសម្ដែងចេញចឹងក្តៅក្រហាយពេលសគួតទៅក៏កើតជាស្ដេចនាគហ្នឹងកើតជាស្ដេចនាគហ្នឹងគឺវាអត់បានសុខច្រើនរឿងដូចជាដេកកុំស្រួលចង់ងាប់កុំកើតចឹងណានៅក្នុងកាមគុណក៏មិនសប្បាយអង្គេវាក្តៅក្រហាយដោយសារត្រូវអាបត្តិហ្នឹងហើយអញ្ចឹងមិនឲ្យតែអ្នកបួសនឹងស្រួលទេស្រួលមិនស្រួលនឹងងាប់ហួរកើតនឹងហួរឆ្វងលោកហ្នឹងមិនថាឲ្យតែបួសនឹងសើល្អណាស់ហើយជាឲ្យលោកបួសយូរអីលោកខ្លះស្មាឃើញសឹកស្មាក៏គួរសឹកយូរណាស់បើថាប្រព្រឹត្តល្អអត់ខ្ចោះតែហ្នឹងចាំស្ដាយហ្នឹងបើថាបាត់ចុកគូតទេសឹកឲ្យលឿនទៅញ៉ៃមែនហ្នឹងហើយអញ្ចឹងទៅអឺវាអត់អាចធ្វើម៉េចឲ្យអាកម្មវិបាកហ្នឹងវាដាច់ទៅបានអញ្ចឹងមានកូនស្រីមួយហ្នឹងកូនស្រីហ្នឹងអឺស្អាតដូចមនុស្សអញ្ចឹងជាមនុស្សអឺពេលថ្ងៃបោសសត្វអីហ្នឹងបើកប៉ប៉ែធំអញ្ចឹងទៅឲ្យកូនហ្នឹងឈរលើក្បាលខ្លួនឯងរំហើយសួរជ្រៀងសួរសំណួរហើយបុត្រីនេះហ្នឹងវាស្អាតប្រុសក្នុងនគរហ្នឹងឲ្យប្រកាសគ្នាថាណាឆ្លើយច្រៀងឆ្លើយសំណួរនឹងត្រូវយកធ្វើប្តីហើយច្រៀងរាល់តែកន្លះខែម្ដងអញ្ចឹងប្រុសទៅលឹងចាស់លឹងស្លាប់តគ្នាមិនដឹងប្រមាណដងនាងនឹងនៅតែកមុំរហូតតែម្នាក់វាចង់ដឹងមើលកូនស្រីនេះនឹងល្មិចវាស្អាតនោះណាប៉ិនសំណួរថាក្នុងនៃប្រកបពូនេះនឹងរៀនគាថាហ្នឹងពីប្រពុតសម័យមុនហើយនៅពេលដែលចន្លោះនៅមួយជ្រៀងនោះអត់មានពុទ្ធសាសនាទេដល់អត់មានធម៌ពុទ្ធមានណាឆ្លើយរួចជ្រៀងនឹងជ្រៀងដើម្បីរកប្រកាសរកអ្នកប្រាជ្ញហ្នឹងហើយបើក្រៅពីអ្នកត្រាស់ដឹងឆ្លើយមិនរួចទេអាហ្នឹងដល់ពេលព្រះអង្គត្រាស់ដឹងមាណពម្នាក់ហ្នឹងដើរទៅជ្រៀងគេដែរជួបព្រះអង្គដល់ជួបព្រះអង្គព្រះអង្គសួរព្រះអង្គយើងហ្នឹងព្រះអង្គត្រាស់ដឹងហើយព្រះអង្គសួរមាណពទៅណាគេប្រកាសទៅជ្រៀងដើម្បីយកកូនស្រីនេះឯបានព្រះអង្គសុខថាមើលគេច្រៀងថាម៉េចបានគេថានឹងវែងមិនស្មានលើកតន្តិចមកទេទីកឹងសុខអធិបតិរាជាបុគ្គលជាធំលើអ្វីឈ្មោះថាបរាជាកឹងសុខរាជាដែលចេះសារោបុគ្គលដូចម្ដេចដែលឈ្មោះថាទលីមានទលីនៅលើក្បាលណាបរាជាដូចម្ដេចឯច្រើនតទៀតមិនស្មានលើកតន្តិចឯពាក់ប៉ុណ្្នឹង
វាចង់និយាយថ្ងៃនេះហើយបានអ្នកឆ្លើយជាឆ្លើយថាបុគ្គលឈ្មោះថាបរិជាជាធំលើមនុស្សទាំងឡាយមានកងតបមានស្អីស្អីស្អីចេះតែឆ្លើយទៅបានព្រះអង្គថាអូអ្នកឯងទៅឆ្លើយយ៉ាងមិនត្រូវមកតថាគតបរៀនតែអ្នកឯងទៅច្រៀងជាប់ត្មងណាដល់ពេលបរៀនចប់មកគាថាហ្នឹងគាត់ហ្នឹងបញ្ញាកើតឡើងពេលហ្នឹងសម្រាប់សោតាបត្តិរៀនច្រៀងចប់សម្រាប់គុណធម៌ចម្រៀងព្រះអង្គចម្រៀងមានសតិណាអញ្ចឹងបើនាងឆ្លើយថាអសួរថាកឹងសុអធិបតិរាជាបុគ្គលជាធំលើអ្វីឈ្មោះថាបរិជាចម្លើយត្រូវឆ្លើយថាឆាត់ទ្វារាអធិបតិរាជាបុគ្គលជាធំលើទ្វារទាំង6ឈ្មោះថាបរិជាពិតប្រកបជាបុគ្គលធំពិតប្រកបនឹងទ្វារ6នេះចក្ខុទ្វារសោតៈទ្វារទ្វារតិចខេនទ្វារទ្វារចមោះជីវហេទ្វារទ្វារដាតកាយទ្វារទ្វារកាយមនោទ្វារទ្វារចិត្តជាធំលើនឹងមានន័យថាម៉េចមានន័យថាតាមរលឹកតន់នៅពេលដែលវាឃើញឬដឹងក្លិនដឹងរសដឹងផតថាពៈដឹងធម្មាអារម្មណ៍នេះដឹងអានេះដឹងអារម្មណ៍6នេះនៅពេលណាវាដឹងអារម្មណ៍6នេះដឹងរូបដឹងសំឡេងដឹងក្លិនដឹងរសជាតិដឹងផតថាពៈហើយនឹងធម្មាអារម្មណ៍មិនវង្វេងខណៈពេលដែលរបស់ទាំងអស់ហ្នឹងមកវាមិនវង្វេងមិនឈួលមិនក្តៅឬក៏ក្តៅក៏អាចតាមដឹងតាន់ថាវាជាស្អីពិតប្រាកដយើងដូចសំណួរសារឡើងវិញដូចញោមកើតតោសៈសួរតោសៈដែលកើតខុសពីទ្វារ6ហ្នឹងឯងហ៎ដែលកើតខុសពីទ្វារ6ឯងអត់ទេជាងការដោយសារឃើញក៏ខឹងទៅមែនទេជាងការដោយសារឮជាងការដោយសារធំក្លិនស្អីដែលមិនស្រួលជាងការសំឡមិនឆ្ងាញ់អីចឹងទៅក៏ខឹងដែរជាងការនៅណាធ្វើត្រូវវាយប៉ះត្រូវអីចឹងទៅមិនពាក់ព័ន្ធនឹងអ្នកដតីជាងការវាឈឺនៅក្នុងខ្លួនរបស់យើងក៏តបប្រមល់ធុញហ្នឹងក្តៅពេកតិចពេកមិនបាច់ពាក់ព័ន្ធមនុស្សទេជាងការដោតគូតម្ជុលម្ជូលហ្នឹងខឹងដែរប៉ិនវានៅតែក្នុងទ្វារ6ហ្នឹងឃើញទេមនោទ្វារវាអត់មកតាមទ្វារទៅ5ខាងលើពេលហ្នឹងទេប៉ិនយើងគិតរលឹកឃើញទៅព្រឹកមិញវាស្អីចេះចុះពិបាកចិត្តអាណាទៅពាក់លុយម្សងផងអីផងខឹងអញ្ចឹងតួកិលេសទាំងអស់មិនដែលកើតក្រៅទ្វារ6ហ្នឹងទេវិញមកតាមតែទ្វារ6ហ្នឹងអញ្ចឹងព្រះអង្គកំណត់ព្រំដែនអស់លិញឲ្យយើងទុបីធោពពុទ្ធត្រាស់ថាព្រះអង្គត្រាស់ថាមនេវិខទាំងឡាយពេលហ្នឹងព្រះអង្គចាប់ស្លឹកឈើមកក្តាប់មកហើយព្រះអង្គសួរប្រាប់វិខទាំងឡាយថាមនេវិខទាំងឡាយធោដែលតថាគតបានត្រាស់ដឹងច្រើនដូចស្លឹកឈើនៅលើមកផែនដីទាំងមូលប៉ុន្តែអ្វីដែលយើងបាននិយាយប្រាប់អ្នកប្រហែលមកក្តាប់ប៉ុណ្្នឹងឯងប៉ុន្តែល្មមអាចអ្នកទាំងឡាយនឹងប្រព្រឹត្តរួចផុតទុកបានតែមកក្តាប់ទេព្រះអង្គបាននិយាយទាំងអស់នៅអ្វីដែលព្រះអង្គដឹងទេក៏ប៉ុន្តែមកក្តាប់ដែលព្រះអង្គចែកមកនឹងល្មមឲ្យយើងដើរតាមឲ្យរួចផុតទុកបានហើយសរុបមកប៉ុណ្ណឹងកពីទាំងអស់សរុបមកប៉ុណ្ណឹងអាយតនៈប៉ុណ្ណឹងគ្រប់គ្រងតែប៉ុណ្ណឹងបានចប់ហើយជីវិតយើងមានអីទេ
ហើយចង់ពីណាទៅអួតថាដល់ឋានប្រអិនឋានប្រព្រំស្អីវាលេងឧទាហរណ៍ថាឥឡូវទៅឃើញឋានប្រអិនយកអីទៅឃើញមិនភ្នែកហើយចាក់តាមភ្នែកហ្នឹងវាមិនឃើញហើយដល់ឃើញកំណត់ថាម៉េចត្រឹមតែឃើញហ្នឹងមានស្អីលើសពីឃើញហើយស្អីដែលប្រកបមានស្អីលើសពីរូបដល់ឥឡូវដូចញោមនៅអាមេរិកចឹងមកដល់នេះមានអីលើសពីឃើញមែនអត់ហ្នឹងឃើញហ្នឹងលឺប៉ុណ្ណាហ្នឹងហើយឥឡូវចង់ទៅមើលសមុទ្រចង់ទៅមើលអីឃើញដែរឃើញលឺឃើញលឺឃើញលឺហ្នឹងហើយឃើញលឺហ្នឹងនៅតែពីររឿងនេះពេញចិត្តនឹងមិនពេញចិត្តតែប៉ុណ្ណាបន្ទោះពេញចិត្តក៏ដោយមិនពេញចិត្តក៏ដោយវាត្រឹមតែឃើញត្រឹមតែលឺហើយវាបាត់ទៅលឺហើយបាត់ទៅឃើញហើយបាត់ទៅឃើញហ្នឹងអញ្ចឹងបានយល់ធម៌មួយជាបច្ច័យឲ្យយល់ធម៌ច្រើនទៀតយល់ធម៌មួយជាបច្ច័យយល់ធម៌ច្រើនទៀតដែលលឺកលែងព្រះអង្គកំណត់បញ្ញាដោយព្រះអនន្តស្ដាប់ព្រះអង្គមន័យប៉ុន្តែអាចយល់60ពាន់នៃអីចឹងទៅហ្នឹងហើយបើសរីបុត្រយល់រាប់មកហើយមួយមួយហ្នឹងលោកយល់បែកទៅច្រើនទៀតចឹងណ៎84000បឋមខណ្ឌដែលព្រះអង្គត្រាស់មកហ្នឹងគឺស្មើនឹងស្លឹកឈើមួយក្តាប់ដែលព្រះអង្គចាប់ប៉ុណ្្នឹងទេតែអ្វីដែលព្រះអង្គត្រាស់ដងរួងច្រើនហ្នឹងព្រះអង្គមិននិយាយទេពីព្រោះវាហួសវិស័យដែលយើងគិតឃើញអញ្ចឹងព្រះអង្គមិននិយាយទេអញ្ចឹងតែព្រះអង្គនិយាយមកហ្នឹងត្រាស់មកហ្នឹងគឺនៅក្នុងវិស័យដែលយើងអាចពិចារណាបានជាប្រយោជន៍ដល់យើងហ្នឹងហើយបងថាជាប្រយោជន៍ដល់សត្វមនុស្សនិងទេវតាទាំងឡាយអស់កាលជាអង្វែងហ្នឹងគឺអង្វែងមកដល់យើងឥឡូវហ្នឹងហ្នឹងហើយមិនមែនហួសសម័យទេព្រះអង្គបានជ្រើសរួចហើយតែធួនហ្នឹងមានប្រយោជន៍បានទុកឲ្យយើងហ្នឹងបញ្ញត្តិនិងបរមត្តហ្នឹងហើយសេនតិចទៅមិនឆាប់យល់ណាសច្ចៈវាមាន2ទី1ហៅថាបរមត្តសច្ចៈទី2សមតិសមតិហ្នឹងគឺសន្និមត់បរមត្តសច្ចៈហ្នឹងមានតែ4នេះគឺអ្វីដែលមានពិតនឹងយើងហៅតាមលំដាប់វាចិត្តនឹងរូបចិត្តលោតនោះពៀននឹងរបស់មានពិតហៅថាបរមត្តសច្ចៈ
Ultimate reality អង់គ្លេសប្រាយ៉ាងនឹងអានេះគឺពិតខាងសន្មតនឹងពិតដោយសន្មតដូចជាមនុស្សសត្វភ្នំស្អីស្អីដែលយើងហៅណានឹងពាក្យសម្រាប់ហៅចឹងសច្ចៈមាន2នឹងបរមត្ថសច្ចៈអ្វីដែលមានពិតសម្ដៅដល់សភាវៈដែលមានពិតគឺចិត្តចេតសិករូបនិព្វានហ្នឹងហើយតើកាលណាយើងអត់រៀនបរមត្ថយើងដឹងតែក្នុងសន្មតទេហងៃចឹងហ្នឹងហើយរងហើយយើងដឹងតែសន្មតហ្នឹងឯងហើយអាសន្មតហ្នឹងឯងជាបច្ច័យឲ្យស្អប់ឲ្យស្រឡាញ់តែបើសតិដឹងតន់ចំពោះបរមត្ថស្អប់ស្រឡាញ់ងាយកើតទេទោះបីវាជាអារម្មណ៍របស់វិបស្សនាក៏វាកើតហើយឆាប់អលត់ទៅវិញតែយើងវាជាប់ខ្លាំងស្រឡាញ់ខ្លាំងស្អប់ខ្លាំងគឺនៅក្នុងសន្មតយ៉ាងឧទាហរណ៍ថាឥឡូវបុគ្គលណាមួយព្យាយាមរកគួនយើងនៅពេលដែលយើងគិតពីគាត់យើងមិនដែលគិតពីបរមត្ថទេយើងគិតពីសន្មតជាបុគ្គលយាអានេះអានោះមីនេះមីនោះឃើញ appearanceអានឹងអង់គ្លេសហៅថា appearance reality ក៏បានដែរគឺជា surface ខាងក្រៅហ្នឹងហើយហ្នឹងហើយយើងឃើញតែខាងក្រៅឯងឧទាហរណ៍ដូចទូរស័ព្ទមួយយើងឃើញជារៀងទូរស័ព្ទតែធាតុពិតគឺដេកទឹកភ្លើងខ្យល់ឯងក្នុងហ្នឹងយើងមិនដែលឃើញទៅដល់អាហ្នឹងទេហ្នឹងហើយដូចមនុស្សអញ្ចឹងហេតុអីយើងសិក្សាពីប្រតិយរបស់ព្រះអរហន្តមិនក៏បតីករណារបស់ព្រះអង្គអត់រើសថាមនុស្សល្អអាក្រក់ផងមេត្តាករណារបស់ព្រះអង្គចំពោះសត្វលោកអត់ដែលកំណត់ថាមនុស្សបែបណាបានព្រះអង្គមានករណារចំពោះមនុស្សបែបណាព្រះអង្គស្អប់ខុសពីយើងចេះអនុគ្រោះទៅមនុស្សល្អទេតែណៃធ្វើអាក្រក់ខឹងលើមែនទេណាជួនកាលមិនមែនខឹងទៅមនុស្សល្អទេខឹងដល់មនុស្សល្អទៀតណាយើងហ្នឹងមែនទេមើលវាចូលវាចង់ទៅនិព្វានឆាប់មែនមែនណាខ្វះអីទៅរៀនធ្វើយូរតិចគេថាអយឡឺប៉ុន្តែលោកថ្លឹងថ្លឹងថាដូចទេវតនមិនជាអ្នកព្យាបាទពុទ្ធប៉ុន្តែលោកថាបតីរបស់ពុទ្ធដែលល្អយ៉ាងម៉េចចំពោះរាហុលដែលជាអរោះរបស់ព្រះអង្គហ្នឹងនឹងទេវតស្មើគ្នាអត់មានលើសគ្នាទេអត់មានទៅអូនេះកូនអញនេះគោរពអញបានអញអនុគ្រោះអញស្រឡាញ់នេះជេរអញនេះអីអញស្អប់អត់ទេបតីប្រពុតអត់ទេអញ្ចឹងបានបតីលោកដូចផែនដីអញ្ចឹងនរណាក៏អាចរស់នៅបានដែរអញ្ចឹងផែនដីយើងដឹងឯងចោលក៏នៅបានអីនៅបានហើយយើងធ្វើមិនបានដោយព្រះអង្គព្រោះចិត្តព្រះអង្គមិនកើតពីការធ្វើទេគឺវាអញ្ចឹងតែមកព្រោះអីហេតុដែលនាំឲ្យមានអកតៈហ្នឹងវាអត់មានវាអស់រលីងដូចទឹក
đôi tức mà kéo đây đây vừa ọt là ọt tôi bay cô giờ mấy có ọt là ọt nữa nghe để sai vừa ọt có co mình tức nâng prăng ngồi thà đi có phần tay tức mà kéo tiết cô tôi bây giờ là ọt để sai ấy miên có co nó không nâng à dương nâng vì mình thơ đi kỳ lại vì miên hết phải chạy cục rắn với cả làng dân nâng này à lỡ dân quy kịch tích đầm bay sầm ra chặt dân ở tiêu thầm mà nô nâng ắt chết phơ lỏ đấy hay chết ta rút quân dân là hột ở tiêu hà chẳng bởi dân mơ trâm cai vì ca bọc gót ta chi bò rầm mặt sẽ chạy rồi coi chi sao mà tệ sẽ chạy sao nằm mọt cai vì cá chứ sao nằm mọt cai vì ca rụp hiệp mục mọt bịa sầm đây à ca rạ để dân mơ bị khẳng khéo mục là nâng thư mục mạch đại dương bôi mọt bôi co đại dương sách tờ rương sao nằm mọt khẳng khéo tầng ọt hay dưới ngay bị chọc à hàng cào nâng ạ ta chọc hàng cào nâng cứ mà rối tăng mà rối cứ khăng mỏng về đấy nâng à nó phải đem miên à bàn nhặt chi à rom nâng ai việc khăng cái nhé khăng pru chọc nâng bàn nhặt hàng cào nâng có vấn đề person bờ dương mơ hàng cào nâng đá tại đằng thảo ở cái vị ca quạt lượng nâng à nâng còn đây chỉ phó lệ thế đấy à nâng vị chi vị ca rạ rụp hay thà vị ca rạ rụp rước có vấn nhặt để rụp vì nhặt tài rúp miền sấy chỉ phải chạy bảo vía tham miền chật bậc cọt ạt chất mại lực đại lực chân thôi chẳng nghe chẳng ngang đại dương chẳng nghe chân ạt chất bẹp nát để thôi chẳng nghe chẳng ngang nó cứ tô sạ mù lực chật hay tô sạ mù lực chật nó miền tô sạ chỉ mù đốt chật cọt ấy cả đảo ạ cọt chỉ chôn rôn cừu thì mùi bạn ạ chân nó không tô sạ nạp bỏ bệ hà rây á khơi nhận nó cầm phong rôn cừu hay mền dương nẹ rôn cừu thế we are not victim dương rôn ca chia cầm hăng pk nó dương mền chỉ nẹ victim mền tên này អ្នកនោះឯងអ្នកដែលកំពុងទប់សេចក្តីក្រោកខឹងខ្លួនឯងមិនបាននឹងឯងគឺជា victim គឺជាជនរងគ្រោះពីព្រោះគាត់ have no balance នៅក្នុងចិត្តរបស់គាត់នឹង no balance អត់មានលំនឹងទេគាត់ជួយខ្លួនឯងបានប៉ុណ្ណឹងហើយយើងចេះទៀមទាឲ្យគាត់ឲ្យសេចក្តីសុខមកយើងមិនបើគាត់អត់មានសុខប៉ុណ្ណឹងគាត់មានហ្មងណាអញ្ចឹងបាននៅក្នុងទុតិយអាខេតវិនិយសោតព្រះអង្គលើកហើយព្រះសារីបុត្រក៏សំដាយរឿយរឿយដែរហេតុអាញ់និយាយរឿងណាដល់លោកអ៊ំស្រេងជេអាត្មានោះហ្នឹងហើយលោកអ៊ំស្រេងយើងហ្នឹងណាបើលោកអត់ដឹងលឺជេទៀតសោះក៏ថានឹងជាចេញឃ្លីបថ្មីថ្មីទៀតអាត្មាជាតាមស្ដាប់មិនឃើញជេទៀតតែអាត្មានិយាយហ្នឹងគាត់លើកពង្ហោះថាអើបើលោកឯងអនុគ្រោះមនុស្សអាក្រក់ចឹងចោលទៅសម្លាប់ម៉ែលោកឯងឬក៏ស្អីស្អីស្អីហ្នឹងហើយនឹងមកពីអត់យល់ណាអត់យល់កំណត់រយៈកផែលពេកដល់អញ្ចឹងគិតអត់យល់នៅក្នុងទុតិយអាខេនរវិនិយសោតលោកគិតយើងចែកអាពាកអនុគ្រោះហើយនឹងពាកគមត្រួអត់ដាច់ពីគ្នាពីព្រោះការសែបចំពោះមនុស្សអាក្រក់កុំថាឡើយតលកមត្រួសូម្បីតសែបគប់ក៏ប្រងឲ្យសែបគប់ដែរនិយាយឲ្យដាច់មនុស្សអាក្រក់តែព្រះអង្គអត់បង្រៀនឲ្យស្អប់ទេសូម្បីតែយើងបង្កើតច្បាប់បង្កើតដាក់តនកម្មក៏គ្រាន់តែពិន័យមនុស្សនឹងឲ្យរៀងចាលប៉ុណ្ណោះទេមិនចឹងឧទាហរណ៍បើយើងទប់មនុស្សជាកូនយើងវាយកូនមិនមែនវាយដោយស្អប់ទេវាយឲ្យកូនកែមិនចឹងហ្នឹងហើយមិនមែនវាយសម្លាប់ទេប៉ុន្តែយើងវាបើកចិត្តវាអត់តលាយដល់ចិត្តអត់តលាយវាគិតតែសាមញ្ញសាមញ្ញដូចតែកូនក្មេងចឹងណាដល់ចឹងធ្វើម៉េចចេញរួចពីកិលេសខ្លួនឯងហ្នឹងចេញវាមិនរួចទេមានបុគ្គល5ពួកដល់គិតទៅមិនអាចបុគ្គលណាម្នាក់ធ្វើឲ្យចិត្តរបស់ព្រ
ព្រះអរិយបុគ្គលហ្នឹងក៏ល្អបានទេទី1មនុស្សហ្នឹងនិយាយល្អតែធ្វើអាក្រក់ហ្នឹងមនុស្សនិយាយល្អតែធ្វើអាក្រក់ទី2មនុស្សធ្វើអាក្រក់តែនិយាយល្អទី3មនុស្សហ្នឹងទាំងនិយាយទាំងធ្វើហ្នឹងសឹងថាវាមិនមានអីល្អសោះយូយូដល់គិតមែនតើបានមានល្អបន្តិចដល់ប្រភេទមនុស្សទី4មនុស្សណាអាក្រក់ទាំងអស់ព្រោះគិតមិនក៏មិនឃើញថាគាត់ធ្វើល្អម្ដងនេះអាក្រក់ជួជាតិតែហ្មងណាហើយដល់ទី5មនុស្សនឹងល្អ perfectly perfect ហ្មងតែលោកឲ្យគិតមិនដើម្បីឃុំគ្រងអាចិត្តក្រេវក្រោធកុំឲ្យកើតនេះយើងលើកសំណួរហ្នឹងតាមលើកធម៌ពាក្យប៉ុណ្ណឹងទី1ឲ្យពិចារណាថាអ្នកដែលនិយាយអាក្រក់ហើយនឹងធ្វើល្អណាស់ណានិយាយពីពាក្យសម្ដីអាក្រក់ណាស់ក៏ប៉ុន្តែក៏មិនដែលបៀតបៀនណាគេទេហើយមានតែជួយគេផងមនុស្សខ្លះវាអាចមានអញ្ចឹងមែនបើឲ្យគាត់និយាយផ្អែមល្ហែមគាត់មិនចេះតែបើវិណាឈឺវិណាស្កាត់គាត់យកទៅពេទ្យប្រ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 យវាកាត់ផាំងផាំងទៅហ្មងតែបើនិយាយពីពាក្យនោះមិនបាច់ស្ដាប់មនុស្សនឹងព្រះអង្គឲ្យមើលដូចស្រះទឹកស្រះទឹកនឹងវាមានចកពីលើពេលយើងស្រេកទឹកបើយើងទៅជាមួយចកយើងចោលទាំងទឹកពីក្រោមហើយអញ្ចឹងពាក្យសម្ដីអាក្រក់ដូចចកនៅពីលើទឹកអញ្ចឹងវាចេញទៅយកប្រើទៅមនុស្សនឹងគាត់ធ្វើការកើតហ្នឹងហើយឃើញទេមនុស្សខ្លះទៀតធ្វើអត់ល្អទេកັບគេងជុំកាលធ្វើអាក្រក់នេះអាក្រក់នោះប៉ុន្តែគាត់តែកាលណាគាត់និយាយគាត់និយាយត្រូវណែនាំគេត្រូវនិយាយត្រូវណែនាំយកពាក្យគាត់ទៅអនុវត្តល្អបើខ្លួនគាត់ធ្វើកើតទេអាហ្នឹងព្រះអង្គឲ្យមើលដូចកតួបដែលគេបោះចោលអញ្ចឹងបើវិខលោកដើរបានស្គាល់យកមកប៉ះជីវរដាច់ដាច់អាកន្លែងលហែកកន្លែងភ័យហែកចេញទៅយកអាកន្លែងនោះល្អយកមកប៉ះជីវរប្រើទៅយើងឲ្យ perfect ហ្មងនេះបើគាត់ហ្នឹងប្រកែមានទស្សនៈប្រកែមានស្អីនិយាយត្រូវចាប់យកពាក្យសម្ដីគាត់យកមកគិតទៅអាកន្លែងគាត់ធ្វើខុសចោលទៅហ្នឹងហើយវាខុសខ្លាំងមែនទេអាហ្នឹងច្បាប់ដាក់ចាត់ការទៅអាហ្នឹងនេះដូចអាត្មាគេសួរអាត្មាថាចុះបើគេនិយាយពីអាត្មាអីចេះចេះចេះអាត្មាគិតមិនខ្មិចអាត្មាពិចារណាដែរមិនអត់ពិចារណាទេបើថាគេនិយាយត្រឹមថាជាទម្លាប់របស់មនុស្សដោយការឈ្នាននេះរបស់មនុស្សវាមិនពាក់ព័ន្ធដល់ការគ្រោះថ្នាក់វាមិនគ្រោះថ្នាក់ណាវាមិនខូចប្រយោជន៍ឬក៏មិនគ្រោះថ្នាក់ទេទោះគេនិយាយទៅក៏ប៉ុន្តែបើវាអាចនាំគ្រោះដល់យើងឬក៏គ្រោះដល់អ្នកជុំវិញយើងផ្លូវច្បាប់មានតែទៅមកផ្លូវនឹងគាត់នឹងប៉ុន្តែអាចឈានទៅដល់ការចរចាគ្នាសិននិយាយគ្នាសិនជាចរចាមកកើតច្បាប់តែបើមើលថាវាមិនដល់គណៈគ្រោះថ្នាក់ទេទុកឲ្យគេនិយាយកំដរចាប់ទុកតែឆ្កែព្រោះកំដរផ្លូវយើងទៅចប់នេះមនុស្សខ្លះទៀតអាទាំងកាយវិការក៏មិនល្អពាក្យសម្ដីមិនល្អប៉ុន្តែគាត់នៅមានចិត្តអនុគ្រោះដល់កូនប្រពន្ធគាត់អីដែរជាមួយសង្គមដតីគាត់មិនដែរគិតទេប៉ុន្តែគាត់អាចនៅមានចិត្តកតញ្ញូចំពោះឪពុកម្ដាយម្ដងមកកាលអីដែរនឹងព្រះអង្គឲ្យប្រមាលមើលដូចទឹកធ្លុកជើងគោខែប្រាំងវាជន់ទៅលិចក្នុងភក់ដកមកវិញមិននៅប្រហោងដល់ភ្លៀងមកដល់ពេលខែប្រាំងទៅទឹកនោះរងថ្លាបើសិនយើងយកទៅកបងយកមកហ្មងវាអត់ល្អអស់តែបើយើងមានតយោដាក់បឺតក្រេមតិចតិចផឹកបានមនុស្សខ្លះគង់មានសេចក្តីល្អខ្លះបើយើងមើលមនុស្សមិនឃើញល្អខ្លះយើងនឹងភ្នែកយើងនឹងក៏មានបញ្ហាដែរមែនទេមនុស្សគង់តែមានល្អខ្លះ
ប៉ុន្តែអាចបើអាចអញ្ចេះលោកថាបើទេមនុស្សខ្លះវាមានធាតុអាក្រក់ completely ហ្មងអាក្រក់រស់ល្អអីក៏មិនឃើញអាគំនិតក៏មិនឃើញល្អមួម៉ងជានិចរស់ល្អតាណាខំពិចារណាមើលមិនក៏មើលមិនឃើញអាល្អយើងមើលមិនឃើញប៉ុន្តែអាចវាអាចមានប៉ុន្តែថាយើងមើលវាអត់ឃើញបើមើលអត់ឃើញលោកមើលឃើញថានៅនឹងដូចមនុស្សមានជំងឺដើរផ្លូវឆ្ងាយអត់ទឹកអត់បាយហើយគោលដៅមិនដឹងទៅណាទេជំនឿអាក្រក់មានដឹងគោលដៅណាវាយវាយទៅវាយគេស្លាប់គេចូលគុកបាត់អត់មានទិសដៅទេឃើញមនុស្សសឹមនឿអត់ទិសដៅទេបើគេសួរថា where you going ដឹងថាខ្លួនទៅណាអត់ជួនកាលមនុស្សឆ្លើយរួចណាទៅចុះទៅឡើងចូលគុកបាត់ស៊ីអត់ដឹងទៅណាទេអញ្ចឹងមនុស្សកាន់តែអាក្រក់ហ្នឹងព្រះអរិយបុគ្គលកាន់តែអាណិតប៉ុនកុំច្រឡំពាក្យអាណិតនឹងការគ្រប់គ្រងខុសគ្នាការគ្រប់គ្រងមានន័យថាយើងគ្រប់គ្រងមនុស្សហ្នឹងឲ្យធ្វើអាក្រក់តទៅទៀតប៉ុន្តែអាណិតក្នុងន័យថាមនុស្សរស់គោលដៅជីវិតខ្លួនឯងអត់ឃើញអត់ស្បៀងមានន័យថាអត់សេចក្តីល្អមានជំងឺគឺការរោគផ្លូវចិត្តឃើញទេ mental illness ការរោគផ្លូវចិត្តហើយមិនដឹងថាទៅណាព្រោះមច្ឆាទិដ្ឋិអត់ដឹងថាផ្លូវល្អនៅណាធ្វើជីវិតយ៉ាងម៉េចឲ្យប្រសើរគ្នាអ្វីអត់ដឹងឃើញបើកចិត្តឲ្យខ្ពស់វាអាណិតទេអាណិតប៉ុន្តែបើគិតតែកាយវិការខាងក្រៅនេះអាសម្មតិសច្ចៈខាងក្រៅនេះគឺដាច់ខាតត្រូវតែខឹងហើយនឹងតែបើគិតទៅដល់បរមត្ថសច្ចៈឃើញនៅក្នុងចិត្តរបស់គាត់លោភៈទោសៈពេញតឹងជាโรคពេញតឹងស៊ីនឹងហើយអញ្ចឹងរឿងអញ្ចឹងតែស្ដាប់មិនយល់ថាការបញ្យលនឹងគ្រប់គ្រងមនុស្សអាក្រក់មែនទេពាក្យថាមនុស្សអាក្រក់កុំថាឡើយតល់តែទៅគ្រប់គ្រងសូម្បីទៅសែបគប់ក៏ព្រះអង្គមិនឲ្យសែបគប់ដែរហ្នឹងបញ្ជាក់ឲ្យច្បាស់មង្គលដំបូងហ៎កិរិយាមិនសែបគប់បុគ្គលពេលឃើញទេនឹងកិរិយាសែបគប់បុគ្គលជាបណ្ឌិតជាមង្គលដ៏ឧត្តមកុំថាឡើយត្រឹមទៅគ្រប់គ្រងដល់ទៅគ្រប់គ្រងសូម្បីទៅសែបគប់ក៏មិនឲ្យសែបគប់ដែរហ្នឹងឲ្យច្បាស់តែព្រះអង្គមិនបង្រៀនឲ្យស្អប់ទេដោយដុកទ័រជាងមិនអាចស្អប់អ្នកជំងឺទេអាចស្អប់អ្នកជំងឺអឺអាចស្អប់ជំងឺស្អប់រោគក៏ប៉ុន្តែមិនអាចស្អប់អ្នកជំងឺទេអញ្ចឹងព្រះអរិយបុគ្គលនឹងលោកអាចស្អប់កិលេសតែមិនស្អប់មនុស្សធ្វើអាក្រក់ទេពីព្រោះមនុស្សធ្វើអាក្រក់ពីព្រោះកិលេសហិរិខ្មាស់គឺខ្មាស់កិលេសខ្ពើមក៏ខ្ពើមកិលេសមិនមែនខ្ពើមមនុស្សទេយល់ទេនឹងអើឲ្យដល់ទៅមនុស្សដែលល្អធ្វើអីក៏ល្អធ្វើអីក៏ល្អហ្នឹងអាហ្នឹងលោកអត់មានខ្វល់អីទេប្រៀបដូចជាមនុស្សដែលគេដើរគេមានសុខភាពល្អគេមានលុយចាយគេមានស្អីសบายអស់ហើយលោកគ្រាន់តែអបអរសាទរចប់ត្រេកអរហ្នឹងអគេបានសុខហើយគេមិននំខ្វល់ឲ្យយើងទេប៉ុណ្ណឹងចប់អត់មានទៅចំណែនទៅអីទេហើយយើងហៅអ្នកនេះអ្នកនោះហៅសានសុជាហ្នឹងជាបរមត្តឬក៏សន្និមត្តសន្និមត្តតាអញ្ចឹងដូចគេជេរគ្នាហើយមានណាជេរបរមត្តទេគេជេរទៅសន្និមត្តសោះហ្នឹងហើយយើងចាប់យកសន្និមត្តមកធ្វើខ្លួនឯងអញ្ចឹងមកជាខឹងហ្នឹងមានសានសុជាអីណាហ្នឹងហើយគេមានជេរទៅលើអីជេរទៅលើសន្និមត្តហ្នឹងហ្នឹងហើយការចាប់ទៅលើសន្និមត្តហ្នឹងឯងដែលចេះតែជាឱកាសឲ្យកិលេសកើតឲ្យវាក្តៅឲ្យវាអត់សុខតែបើយើងទម្លុះទម្លាយដោយការសិក្សាស្វែងយល់ពីបរមត្តហើយចិត្តនឹងធូរទៅតាមនឹងឯង
ចឹងសភាវៈទាំងអស់វានៅតដដែលទេដូរតែចិត្តរបស់យើងទេនឹងកុំមានចេតនាដូរពិភពលោកដូរខ្លួនយើងសិនដល់ពេលយើងដូរខ្លួនយើងយើងឃើញពិភពលោកក្នុងទស្សនវិជ្ជាផ្សេងតែបើយើងចង្អៀតទាំងអស់យើងមើលពិភពលោកឃើញផ្សេងចង្អៀតចឹងបានផ្លាស់ដាក់ថាបើចិត្តអ្នកចង្អៀតហើយអ្នកទៅណាក៏ទាស់ដែរណាទៅណាក៏ទាស់ដែរប៉ុនអ្នកមិនយល់គេដាក់មកគេថាម៉េចណាអើបើមិនចេះទាស់អាណាយកដីក៏យកទៅគេមិននិយាយនឹងនឹងណាគេនិយាយរឿងទៅតានឹងរឿងយកបានបានអានឹងនៅលើបញ្ញាដោះស្រាយតាប៉ុន្តែតួតោស័កនឹងវាទៅតោស័កប្រែថាខឹងតែមួយមុខអត់ត្រូវទេប្រែថាទៅណាប្រែថាទៅវាធ្វើឲ្យចិត្តនឹងអត់សុខចិត្តនឹងអត់សប្បាយនឹងក៏ប៉ុន្តែពុទ្ធមិនហាមឲ្យយើងមានចិត្តតទេចិត្តតមានន័យថាយកចិត្តទុកដាក់ត្រួតពិនិត្យអានឹងត្រូវឬអត់ទេហោះថាឥឡូវពាក្យទៅមួយម៉ាត់ហ្នឹងយើងប្រើមកខ្មែរវាមានច្រើនន័យប៉ុន្តែទៅដែលអាត្មានិយាយគឺទៅដោយតោសៈណាទៅដោយតោសៈក៏ប៉ុន្តែឧទាហរណ៍ថាយើងលើកអាសាឡុងចូលផ្ទះដល់ពេលយើងលើកមិនស្រួលវាមិនទៅទៅហ្នឹងមានទៅដោយតោសៈអីវាទៅហ្នឹងគឺវាចូលវាមិនរួចអញ្ចឹងស្រួលវាទៅអញ្ចឹងបានបើយើងមិនស្ដាប់ដល់ដូចថាជាអត្តន័យទាំងស្រុងអត្តន័យដែលគេផ្ដោតសំដៅទៅយើងចាប់ត្រឹមតែពាក្យហ្នឹងចាប់យកបញ្ញត្តិទៀតដល់ចាប់យកបញ្ញត្តិហ្នឹងបានតែសមោលនៃបញ្ញត្តិហ្នឹងឯងដែរប្រកាច់ប្រកិននៅតែហ្នឹងឯងគ្មានទោណារួចទេណាហើយខាងក្រោយមិញអ្នកអាត្មាលើកពីតោសង្វេចិត្តតាំងតោសង្ចិត្តរជានេតិនេះតើពិចារណាបរមត្តឬក៏បញ្ញត្តិបរមត្តឃើញនេះទល់តែចូលទៅដល់បរមត្តបរមត្តទៅជាអារម្មណ៍របស់សតបដ្ឋានវិបស្សនាបរមត្តទៅជាអារម្មណ៍របស់វិបស្សនាបញ្ញត្តិមិនអាចជាអារម្មណ៍របស់វិបស្សនាទេចឹងហើយបានជាអារម្មណ៍របស់វិបស្សនានៅពេលដែលវិបស្សនាកើតសតបដ្ឋានកើតចិត្តជាកុសលតែប៉ុណ្ណោះហ្នឹងបើគណៈណាមានបញ្ញត្តិជាអារម្មណ៍អាចជាកុសលនិងអាចជាអកុសលបើគណៈណាចិត្តមានបរមត្តជាអារម្មណ៍មានតែកុសលទេទើបដឹងពីព្រោះសតិបញ្ញាកើតតែជាមួយសោភណធម៌ប៉ុណ្ណោះឯងហ្នឹងហើយអញ្ចឹងបានឈានដូចបីទៅអ្នកបានឈានក៏ដោយហេតុអីបានជានៅក្នុងលទ្ធិព្រាហ្មណ៍គេបានឈានក៏កោកក្តីដែរវាមិនអាចវិបស្សនាកើតឡើងមិនអាចជាបច្ច័យឲ្យបាននៅព្រះនិព្វានទោះបីជាចិត្តស្ងប់បានឈានរហូតដល់សមាបត្តិ8ស្លាប់ទៅកើតជាព្រំអីក៏ដោយពីព្រោះអីឈាននឹងវាមានតែមួយលក្ខណៈហៅថាអារម្មណូបនិឈាននៅក្នុងតែបញ្ញត្តិឧទាហរណ៍ថាយកដីជាបញ្ញត្តិយកដីជាបញ្ញត្តិនៅដីបរិកម្មនឹងដីរហូតដល់មានអុគហនិមិត្តកើតឡើងរហូតដល់បតិភេកនិមិត្តឡើងផ្សាយនិមិត្តទៅជាបច្ច័យនៃអបនាចិត្តស្ងប់រាប់ម៉ោងអាចចូលឈានអសមាបត្តិបានរាប់ម៉ោងខ្លះបានមួយថ្ងៃពីរថ្ងៃអីក៏ដោយបើនៅក្នុងតែបញ្ញត្តិជាអារម្មណ៍ទេត្រៃលក្ខណៈញាណវាអត់កើតឡើងទេគ្មានវិបស្សនាទេទោះបីទីថាកំពុងអង្គុយធ្វើវិបស្សនាអញ្ចឹងបានគេនិយាយថាអាត្មានឹងធ្វើវិបស្សនាអត់ហ្នឹងអាត្មាសួរថាតើវិបស្សនាដែលអ្នកយល់នឹងយល់ថាម៉េចហើយជាប់ជាមួយពាក្យអង់គ្លេសថា meditation សួរ meditation ហ្នឹងសំដៅលើអីឲ្យតើនិយាយពី meditation ចង់និយាយថាអង្គុយអញ្ចឹងឃើញទេ
ដល់តែអញ្ចឹងទូវិបស្សនាកើតគ្រប់ពេលបើគ្មានវិបស្សនាកើតឡើងទេគ្មានអ្នកសម្រេចមគ្គផលទេសុទ្ធតែអ្នកកំពុងស្ដាប់ធម៌ហើយស្ដាប់តែសម្រេចមគ្គផលអត់មានវិបស្សនាទេឬបើគ្មានវិបស្សនាមគ្គផលកើតបានទេអញ្ចឹងណាល្អិតហ្នឹងកន្លែងហ្នឹងល្អិតហ្នឹងហើយបើសិនជាអានឹងវាជាវិបស្សនាដែរអញ្ចឹងពួកហិណ្ឌូពួកស្អីស្អីដែលគាត់ធ្វើបានស្ងប់រហូតដល់ស្រាតតុងគុយលើទឹកកក3ខែអីហ្នឹងអាចបជាចិត្តបានហ្នឹងគាត់បានទៅពៀនអស់ហើយបើអានឹងវាជាវិបស្សនានោះទូវិបស្សនាគឺទូបញ្ញាទូវិបស្សនាគឺទូបញ្ញា insight wisdom ហ្នឹងគឺជាទូបញ្ញាហើយតួបញ្ញានេះមិនមែនបញ្ញាឃើញថ្នាក់បញ្ញត្តិទេគឺបញ្ញាឃើញបរមត្តហ្នឹងឯងហ្នឹងហើយឃើញបរមត្តហ្នឹងឯងហើយមុននឹងឃើញទៅពៀនជាអារម្មណ៍ហ្នឹងគឺឃើញចិត្តចេតសិករូបហ្នឹងឯងថាងនៅក្នុងត្រៃលក្ខអញ្ចឹងបាននៅក្នុងពុទ្ធសាសនាវាមាន meditation មួយយ៉ាងទៀតហ្នឹងហៅថាលក្ខណោបនិឈានមិនមែនជាប់ត្រឹមអារម្មណោបនិឈានទេអារម្មណោបនិឈានហ្នឹងគឺថាប្រពុតមិនបាច់ត្រាស់ទេអាហ្នឹងបាទតែគេធ្វើបានឈាន meditation yoga ស្អីស្អីមកកកុកក្តីនរណាចង់ចិត្តស្ងប់ទៅនៅមួយអាចារ្យទៅអាចារ្យបកកែរឿងចិត្តស្ងប់នឹងឯងកុំមើងងាយគេគេធ្វើចិត្តស្ងប់មែនតើណាស្ងប់រហូតដល់បញ្ជីរាងកាយបានណាយើងគិតមើលមិនមែនធម្មតាទេស្រាតស្ដោកតង្គុយលើតកក3ខែបើចិត្តមិនខ្លាំងគួយបានទេតែមិនហៅថាវិបស្សនាទេអានោះមកហៅហៅថាសមាធិបានហៅថាកម្មដ្ឋានអីបានតែអាចហៅថាវិបស្សនាហៅមិនបានទេណាខ្លះបើកមណ្ឌលវិបស្សនាប៉ុន្តែគាត់ច្រឡំទៅធ្វើសមាធិកម្មដ្ឋាននេះគាត់ថានឹងវិបស្សនានេះជាទោសនៃការមិនរៀនបរមត្តជាខាងដើមបរិយ័តខាងដើមយើងអត់មានផែនទីជាខាងដើមធ្វើមកជីវិតអត់ដឹងថាចិត្តមិនអត់ដឹងថារូបកើតលត់មិនអត់ដឹងត្រៃលក្ខធម៌មិនអត់ដឹងនៅជាប់នឹងអានិមិត្តហ្នឹងទៅនៅអាស្ងប់ហ្នឹងទៅនៅជាប់នឹងអាពេខាហ្នឹងទៅជាប់ជាមួយនឹងពេលហ្នឹងស្ងប់ពេលហ្នឹងស្ងប់ពេលស្ងប់ថាស្ងប់ត្រឹមតែស្ងប់គ្មានវិណាស្ងប់ជាងអាចារ្យទេប៉ុនពុទ្ធសរសើរទេណូបើបញ្ញាមិនកើតឡើងទេឯងឯងទេយើងមិនស្ងប់ជាងគល់ឈើទេមែនទេទោះបីធ្វើចិត្តស្ងប់យ៉ាងណាក៏ដោយមិនស្ងប់ជាងគល់ឈើទេតែស្ងប់របៀបគល់ឈើដែលស្ងប់អត់បញ្ញាគ្មានប្រយោជន៍ទេហ្នឹងហើយមានអីទៀតទេអត់មែនទេហ្នឹងហើយហ្នឹងឥឡូវនិយាយទៀតចឹងសេះឲ្យទៀតគំអោយជាថាចោលទៅវាមិនដឹងពុទ្ធម៉ែសរសេរទៅមានគេមើលដែរពុទ្ធម៉ែនេះត្រៃលក្ខត្រៃលោកគោកត្រៃលក្ខណាកុំព្យូទ័រថ្មហ្នឹងរោរឿងមែនតើណាហ្នឹងត្រៃលក្ខបើយើងប្រែមកថាត្រៃលក្ខឬសាមញ្ញលក្ខណៈ
ពាក្យហ្នឹងហៅមួយណាក៏បានណាត្រៃផែនមែនត្រៃនឹងលក្ខណៈ3នឹងហើយនឹងហើយនឹងហើយនងចេះយូរហើយណាណាចេះហើយនឹងនឹងហើយនឹងហើយអានបើប៉ិនបើកាលណាគេលើកថាត្រៃលក្ខពេលគេលើកគេមិនហៅធម្មអនិច្ចទេគេហៅថាអនិច្ចលក្ខណៈណាអឺទុក្ខលក្ខណៈហើយនឹងអនិច្ចលក្ខណៈអអនត្តលក្ខណៈនឹងហើយវាភ្ជាប់ពាក្យដែលលើត្រៃលក្ខណៈញាណនេះនឹងត្រៃលក្ខណៈញាណចឹងផ្សេងទៀតគឺបញ្ញាដឹងច្បាស់នៅត្រៃលក្ខណ៍ហ្នឹងឯងនឹងត្រៃលក្ខត្រៃនឹង3លក្ខនឹងគឺលក្ខណៈនឹងលក្ខណៈមានតែគ្រឿងសម្គាល់ឬជួនកាលហៅថាសាមញ្ញលក្ខណៈមានតែលក្ខណៈធម្មតាសាមញ្ញនឹងគឺធម្មតាធម្មតានៅក្នុងโลกនេះគឺវានៅក្នុងអាលក្ខណៈ3នឹងគឺអនិច្ចលក្ខណៈមិនទៀងលក្ខណៈមិនទៀងទុក្ខលក្ខណៈលក្ខណៈជាទុក្ខអនត្តលក្ខណៈលក្ខណៈជាអនត្តាមិនមែនខ្លួនអើហើយដល់ទៅបញ្ញាវិបស្សនាហ្នឹងហៅថាត្រៃលក្ខណញ្ញាណវិបស្សនាបញ្ញាហ្នឹងគឺត្រៃលក្ខណញ្ញាណហ្នឹងឯងគឺតួបញ្ញាដែលដឹងច្បាស់នៅស្អីដែលតាំងនៅក្នុងត្រៃលក្ខហ្នឹងអញ្ចឹងឈប់ឈប់បច្ច័យអស់ប៉ណ្ណិតមកពយលតិកុំអោយច្រឡំត្រៃលក្ខសាមញ្ញលក្ខបញ្ញាដែលដឹងច្បាស់នៅត្រៃលក្ខហ្នឹង
ស្អីជាតួត្រៃលក្ខត្រៃលក្ខគឺបរមត្ថធម៌4បរមត្ថធម៌4នឹងឯងជាត្រៃលក្ខបើមិនយល់បរមត្ថធម៌4មិនយល់ត្រាស់ច្បាស់ត្រៃលក្ខទេប៉ុន្តែអានេះវាចែកចេះទៀតចែកថាបរមត្ថធម៌4 3ខាងដើមគឺចិត្តនេះនេះចិត្តជាសឹករូបមិញតើណាបាទអឺមកសេមិញតើណាបាទបាទហើយនឹងចិត្តចេតសិករូបវានៅក្នុងអនិច្ចំទុក្ខំអនត្តាក៏ប៉ុន្តែនិព្វានចុងក្រោយនិព្វានមិននៅក្នុងអនិច្ចលក្ខណៈទេមិននៅក្នុងទុក្ខលក្ខណៈទេមិននៅក្នុងណាអានអឺតែវានៅក្នុងអនត្តលក្ខណៈនិព្វានបន្តមកដាក់អញ្ចឹងទៅថាត្រៃលក្ខសមញ្ញលក្ខនឹងអឺបរមត្ថធម៌3អឺរាប់និព្វានចូលក្នុងអនត្តាហ្នឹងហើយក៏ប៉ុន្តែដែលជាអារម្មណ៍របស់វិបស្សនាតបីហ្នឹងវិបស្សនាដែលយោគីវចរចម្រើនវិបស្សនាណាគឺចិត្តចេតសិករូបដែលនៅក្នុងអនិច្ចំទុក្ខំអនត្តាក៏ប៉ុន្តែនៅពេលដែលលោកសម្រេចមគ្គផលចិត្តនោះវាហួសទៅទៀតហើយពីពុះវិបស្សនាគឺជាមហាកុសលមហាកុសលជាលោកយៈចិត្តហ្នឹងហើយអញ្ចឹងអារម្មណ៍របស់វិបស្សនាគឺលោកយៈអារម្មណ៍ណាហើយដល់ទៅនិព្វានវាជាអារម្មណ៍របស់មគ្គចិត្តតែមានវិបស្សនានឹងជាបាតបើអត់មានវិបស្សនានឹងទេមគ្គចិត្តកើតឡើងអត់បានទេនេះជ្រៅបន្តិចបានហើយបែបអាត្មាប្រយល់អញ្ចឹងពុទ្ធខ្មែរយើងចាញ់បោកគេច្រើនរឿងហ្នឹងគេលើកឡើងថាអូសំពៅត្រៃលក្ខនេះអត្រៃលក្ខនេះនរណាចោះឈ្មោះតបន់ស្រន់ហ្នឹងទៅទៅនិព្វានឃើញទេយកធัวដល់ល្អយកទៅរស់ស៊ីអញ្ចឹងធំតរស់ស៊ីបានលុយបានកាក់អាត្មាមិនចំណែនទេគាត់បានក៏បានទៅតែអ្វីដែលស្ដាយស្ដាយខួរក្បាលអ្នកទៅដោយគាត់ដាក់ជំនឿថាអូបានទៅជួលនឹងធ្វើសំពៅប៉ុន្មានទៅទៅនៅពៀនមិនមែនទេវាទៅដោយការរៀនដោយការពិចារណាខ្លួនយើងនេះទេពីព្រោះញៀនកន្លែងហ្នឹងគឺបញ្ញាមិនមែនបញ្ញាអ្នកណាទេគឺបញ្ញាយើងបើយើងអត់កើតបញ្ញាឃើញស្អីមែនទេហ្នឹងហើយត្រៃលក្ខណៈញៀនចឹងហើយបានលោកសូត្រនៅក្នុងព្រំថាម៉េចត្រៃលោកកោកត្រៃលក្ខឃើញទេត្រៃលោកហ្នឹងគឺអឺលោក3ហ្នឹងមានកាមលោករូបលោកអរូបលោកហ្នឹងហ្នឹងហើយមានមនុស្សទេវតាមានព្រំហ្នឹងឬក៏សង្ខារលោកអកាសលោកសត្វលោកហ្នឹងអានឹងឯងវាកោកត្រៃលក្ខមានន័យថាវាមិនឲ្យត្រៃលក្ខណញ្ញហ្នឹងកើតឡើងយើងជាប់ជាមួយបញ្ញត្តិ
ជាសត្វនេះជាសត្វនោះធ្វើឲ្យបញ្ញាថ្នាក់ត្រៃលក្ខណញ្ញាណហ្នឹងកើតឡើងបានបញ្ញាថ្នាក់ត្រៃលក្ខណញ្ញាណហ្នឹងគឺវិបស្សនាបញ្ញាហើយវិបស្សនាបញ្ញាហ្នឹងគឺកើតឡើងគ្រប់ពេលនៃការកើតឡើងនៃសតិបញ្ញាពេលពិចារណារឿយរឿយហ្នឹងដូចជាតោសង្វេចិត្តតាំងតោសង្ចិត្តនវិជ្ជានេតៈអញ្ចឹងទល់តែវិបស្សនាបញ្ញាទើបដឹងវាបានបើមិនមែនជាវិបស្សនាបញ្ញាទេដឹងវាមិនបានទេបានត្រឹមគិតទេប៉ិនពីមុនវាកើតពីការគិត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 វាចម្រើនឡើងចម្រើនឡើងវាជាបច្ច័យដល់សតបដ្ឋានវិបស្សនានឹងកើតឡើងកើតឡើងព្រឹបបញ្ញានឹងកើតឡើងបញ្ញាព្រឹបកើតឡើងយូរយូរវាអស់ឱកាសកើតដូចកាលណាពលិះកាន់តែខ្លាំងពលិះកាន់តែយកចិត្តទុកដាក់ធ្វើការមិនមែនអស់ចោលទេចោលកាន់តែខ្សោយចោលកាន់តែតិចបាត់ទៅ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 អញ្ចឹងតួនាទីរបស់យើងយើងដូចប្រជាជនណាឧទាហរណ៍យើងដូចជាប្រជាជនយើងគ្មានកភ្លើងគ្មានអីទេអញ្ចឹងបើស្រុកហ្នឹងមានអីច្រើនយើងអាចមានលុយបងពុនជូនរដ្ឋដើម្បីឲ្យរដ្ឋជួយប៉ូលីសទៅមើលចោលឬក៏ថាម្យ៉ាងទៀតយើងអាចជួលហ្គាតមកយាមហ្គាតហ្នឹងដូចប៉ូលីសអឺដូចសតិដូចសតិសួរថាយើងឯអ្នកដេញចាប់ចោលមែនទេប៉ូឌីហ្គាតហ្នឹងតាដែលយើងជួលមកហ្នឹងអ្នកការពារអ្នកចាប់អញ្ចឹងត្រូវដឹងថាយើងគ្មានតួនាទីចាប់ចោលទេយើងហ្នឹងយើងគ្មានតួនាទីចាប់ចោលយើងគ្មានតួនាទីចាប់កិលេសទេក្រៅពីការចម្រើនសតិបញ្ញាកាលណាសតិបញ្ញាចម្រើនកាន់តែច្រើនវាធ្វើតួនាទីរបស់វាគឺវារារាំងកិលេសផងវាតាមដានកិលេសផងវាកំចាត់កិលេសផងហើយបានលោកចម្រើនយូរយូរស្រាប់តែចិត្តលោកកាន់តែស្អាតទៅស្អាតទៅស្អាតទៅសួរថាលោកអ្នកដេញកិលេសហើយលោកអ្នកស្អីថាអត់ទេដោយសារលោកចម្រើនសតិបញ្ញាទេសតិបញ្ញាកាន់តែរវាសអាតួខ្វល់អាតួកិលេសហ្នឹងវាកាន់តែតិចទៅឧទាហរណ៍មួយយ៉ាងទៀតព្រះអង្គប្រៀបបញ្ញាដូចជាពន្លឺណដ្ឋបញ្ញាសមាអាភាកិលេសដូចជាផ្ទៃងងឹតមោហៈអវិជ្ជាដូចជាផ្ទៃងងឹតឃើញទេអញ្ចឹងពន្លឺហ្នឹងកើតឡើងកាន់តែធំឡើងងងឹតវាបាត់ទៅសួរថាយើងអ្នកដេញងងឹតអត់ទេយើងអ្នករលុយចាក់សាំងចាក់ប្រេងដុតឲ្យវាភ្លឺទៅយើងកាន់តែធ្វើឲ្យភ្លឺតាមិនយើងធ្វើឲ្យបាត់ងឹតណាដូចតោសៈនឹងកុំទៅខំបង្ខំខ្លួនឯងឲ្យលះតោសៈអត់បានក្រៅពីការចម្រើនបញ្ញាទេណាចម្រើនសតិបញ្ញាច្រើនកាលណាពាក្យថាច្រើនវាគ្មានទៅទុកតាណាវាថ្នឹកនិយាយមែនទែនទៅវាថ្នឹកដូចយើងចេះភាសាអង់គ្លេសអញ្ចឹងយើងរៀនចេះទុកតាណាថាវាគ្មានទុកតាណាទេយើងនិយាយយូរយូរវាថ្នឹកដល់ថ្នឹកនឹងវាមកនឹកមកឆាប់ឃើញមិនអញ្ចឹងហ្នឹងហើយតើអត់ហាត់អត់អីវាអត់ថ្នឹកទេដូចយើងថាំងចេះដែរតែវានៅតែកើតមកពីវាថ្នឹកខាងសតិហ្នឹងវាយឺតពេក